បងប្អូនឃើញវីដេអូនេះនៅម៉ោងណាដែរវីដេអូនេះខ្ញុំថតនៅម៉ោង3ទៀបភ្លឺបងប្អូននិយាយទៅចេញមកពីថត MV មួយព្រឹកហ៎ហើយឃ្លានដំបូងថាហូបតែបាយស្រូបទេតែមានអីនឹកឃើញថាចូលតែហូបហើយកុំឲ្យខាតគឺយើងមកថតវីដេអូចូលថតវីដេអូមកបុកវាមិនតំណងបងប្អូនតតែច្រើនមុខអញ្ចឹងក៏ថែមមានបុកហុងផ្កាយ5ដែលជា signature របស់ខ្ញុំអញ្ចឹងណាហើយមានជាមួយនឹងដូចពងមឹកអាំងពកអីនេះក៏លក់ដាច់ដែរបងប្អូនបងប្អូននឹងឆ្ងល់ថាហូបយប់ហូបអីចឹងអត់ខ្លាចថតឡើយអីទេពេលខ្លះក៏យើងតមពេលខ្លះក៏យើងមានជាតិដេជាតិអីហើយថ្ងៃនេះគឺខ្ញុំហត់ខ្លាំងគឺខ្ញុំថតតាំងពីព្រឹកហើយបងប្អូនដឹងស្រាប់ហើយថាថត MV គឺមិនមកផ្លែទេគឺយើងថតយូរមួយថ្ងៃទល់ល្ងាចទល់យប់ចឹងទល់ភ្លឺអីចឹងក៏មានដែរដល់ថ្ងៃនេះថតដល់ម៉ោង2ម៉ោង3ចឹងថតអស់កម្លាំងឃ្លានបាយស្រូបខានយូរហើយចឹងមកចូលទៅហូបហើយយើងកុំឲ្យខាតគឺយើងមកថត review ឲ្យបាន promote ហាង promote អីទៀតចឹងណាបងប្អូនហើយបងប្អូនសួរថាថតមួយថ្ងៃវល់ល្ងាចទល់យប់ទល់ភ្លឺនៅមកឆ្លៀតថតហូបមកហូបទៀតអត់ថតអត់អីហត់បងប្អូននិយាយទៅមិនហត់ទេប៉ុន្តែគ្រាន់តែថាបើយើងជ្រុលតែថាញ៉ាំហើយដូចខ្ញុំបញ្ជាក់តាំងមុនអញ្ចឹងគឺយើងថតទៅកុំឲ្យខាតណាមួយបាន promote ហាង promote អីហើយមួយទៀតខ្ញុំចូលចិត្តអញ្ចេះឥឡូវហ្នឹងគឺឲ្យតែពេលទៅកម្មវិធីឬមួយទៅថតទៅអីមកវិញសក់អាវសក់ make up អីស្អាតស្អាតគឺខ្ញុំតែងតែរនេះរនោះថតដើម្បីធ្វើម៉េចឲ្យវាអស់ថ្លៃអាមួយថ្ងៃហ្នឹងហ្មងហើយពេលខ្លះធ្វើការតតអស់ខ្យល់បានជុំទៀតបងប្អូនធ្វើត្បិតជាហត់មែនប៉ុន្តែខ្ញុំជាអ្នកដែលស្រឡាញ់ចូលចិត្តអាការថតហ្នឹងតាំងពីដើមមិនថាថតអីក៏ដោយយើងចូលចិត្តអញ្ចឹងណាអញ្ចឹងបើទោះបីជាហត់ហត់ខ្លាំងមែនប៉ុន្តែយើងអត់សូវជាធុញខ្លាំងឯខ្លាំងគ្រាន់តែពេលខ្លះគិតមិនចេញគិតអី concept អីក៏វា stress ខ្លះខ្លះដែរអញ្ចឹងណា។